បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានកូរ៉ូឡាស៊េរីឆ្នាំ93បាទពណ៌ទឹកប្រាក់យកមកធ្វើការឡាយបង្ហាញចែកជូនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែរកំពុងស្វែងរកទិញឡានឬចង់ដឹងជាមួយនឹងព័ត៌មានឡានល្អល្អតម្លៃក្រមទីផ្សារបាទដូចឡានមួយគ្រឿងនេះពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទបើសិនជាពុកម៉ែបងប្អូនលោកពូលោកមីងពេញចិត្តជាមួយនឹងឡានគ្រឿងនេះបាទអាចខលសាកសួរបាទជាមួយនឹងលេខទូរស័ព្ទដែលនៅមាននៅខាងក្រោមនៃវីដេអូនេះតែម្ដងបាទដូចជាឡានគ្រឿងនេះក៏សូមជម្រាបជូនពុកម៉ែបងប្អូនថាជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពិសេសជាមួយនឹងឡានពណ៌ទឹកប្រាក់បាទដែលមានផ្លាកលេខភ្នំពេញ PR9364 បាទឡាននៅល្អមែនតើហើយជាមួយនឹងឡានលេងតុបតែងហើយជាស្រេចបាទជាមួយនឹងសំបកថ្មីបាទជាមួយនឹងចង្គៀងពើនៅកາງនៅស៊ីនរបស់តែម្ដងបាទហើយពិសេសជាមួយនឹងសំបកយ៉ាន់ថ្មីណាបងប្អូនបាទចាំលេងហើយស្រេចសំបកនៅថ្មីបាទទឹកថ្នាំគឺនៅស្អាតមួយជុំបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងទឹកថ្នាំនេះគឺនៅស្អាតមួយជុំតែម្ដងបាទនៅស៊ីនចូល80% ផងដែរបាទជាមួយនឹងទឹកថ្នាំបាទហើយជាមួយនឹងភិនភាកបាទឡាននៅថ្មីស្អាតបាទអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងបាទជាមួយនឹងការប្រើប្រាស់ឡានគ្រឿងនេះគឺពុកម៉ែបងប្អូនទិញហើយយកទៅប្រើតែម្ដងបាទมันពិបាកក្នុងការរៀបចំมันពិបាកក្នុងការតបតែងបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបានឃើញហើយបាទហើយជាមួយនឹងការលេងតុបតែងហើយជាស្រេចតែម្ដងបាទជាមួយនឹងការលេងតែមបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺស្ទប់ស៊ីនទាំងអស់តែម្ដងពុកម៉ែបងប្អូនបាទគឺស្ទប់ស៊ីនទាំងអស់តែម្ដងហើយពិសេសជាមួយនឹងឡានដែលពេញនិយមក្នុងការប្រើប្រាស់បាទជាមួយនឹងឡានពណ៌ទឹកប្រាក់ផងបាទគឺឥឡូវនេះគឺបបាក់រោគមែនតើបាទជាមួយនឹងប្រភេទឡានពណ៌ទឹកប្រាក់បាទហើយនៅសំណុំបាទឡានមូលតែម្ដងបាទអ្វីដែលពុកម៉ែបងប្អូនដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងការឡាយការបង្ហាញឬក៏ពុកម៉ែបងប្អូនចង់ដឹងជាមួយនឹងឡានថ្មីស្អាតណាជាមួយនឹងឡានដែលធ្វើការលេងរៀបចំតុបតែងឲ្យស្អាតតែម្ដងបាទដូចពុកម៉ែបងប្អូនបាទជាមួយនឹងឡានកូរ៉ូឡាមួយគ្រឿងនេះបាទជាប្រភេទឡាននៅសំណុំបាទចូល 80% បាទជាមួយនឹងទឹកថ្នាំបាទជាមួយនឹងសាច់ដែកបាទម៉ាស៊ីនប្រអប់លេខរត់ស្រួលបាទជាមួយនឹងការលេងតុបតែងសំបកយ៉ាន់ថ្មីរួចជាស្រេចតែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងថ្មីកុំឲ្យបងអងយូខ្ញុំបន្តបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងរបបគ្រប់ម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទមិនស្លេកស្លោកមិនបាក់បែកមិនខូចខាតទេបាទជាមួយនឹងរបបស៊ីនបាទនៅស្អាតតែម្ដងបាទហើយយើងមើលជាមួយនឹងផ្នែកម៉ាស៊ីនវិញបាទជាមួយនឹងធ្នឹមផ្នែកខាងមុខនេះគឺនៅស៊ីនបាទអត់ទាន់មានប៉ះពាល់ធ្វើអីចំណុចណាទេបាទជាមួយនឹងធុងទឹកគឺនៅខ្លាំងបាទធុងទឹកនៅល្អបាទមួយទប់នឹងជាមួយនឹងកម្ដៅបានបាទជាមួយនឹងអាគុយនៅថ្មីបាទកម្លាំងភ្លើងខ្លាំងបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទគូប្លុកលៀតគឺនៅថ្មីនៅស្អាតតែម្ដងបាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទជាមួយនឹងក្លុកលៀតអីគឺនៅមួយជុំណាពុកម៉ែបងប្អូនបាទក្លុកលៀតសាច់ដែកគឺនៅមួយជុំបាទអត់មានពុកអត់មានច្រេះបាទអត់មានខូចខាតចំណុចណាទេបាទពុកម៉ែបងប្អូនបាទជាប្រភេទឡានសាច់ដែកអត់នៅមូលតែម្ដងណាពុកម៉ែបងប្អូនបាទសាច់ដែកគឺនៅមូលតែម្ដងបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូននៅបានឃើញគូក្លុកលៀតបាទជាមួយនឹងសាច់ដែកជាមួយនឹងប្លុកម៉ាស៊ីនបាទអត់មានពុកអត់មានច្រេះបាទជាមួយនឹងគ្រឿងជាប់បាទប្រព័ន្ធភ្លើងគឺនៅដំណើរការល្អទាំងអស់បាទពិសេសជាមួយនឹងកូឡានេះគឺស៊ីសាំងតិចបាទ100គីឡូស៊ីតែ7ទៅ8លីត្រប៉ុណ្ណោះបាទពុកម៉ែបងប្អូនហើយជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់បាទมันងាយខូចมันងាយមានបញ្ហារកការប្រើប្រាស់ទេបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកឬក៏ចង់ដឹងបាទតែជាមួយនឹងការប្រើប្រាស់ប្រភេទឡានធន់នឹងការប្រើប្រាស់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទយើងមើលផ្នែកខាងក្នុងរបស់គ្នា
បាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីស្អាតបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងសាច់ជាន់ជាងគឺនៅថ្មីស្អាតបាទជាមួយនឹងក្លុកកលៀតសាច់ដែកអត់មានពុកអត់មានច្រេះបាទខ្ញុំបាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញគូក្លុកកលៀតទាំងអស់តែម្ដងបាទជាមួយនឹងឡានពណ៌ទឹកប្រាក់នៅថ្មីនៅស្អាតតែម្ដងបាទអញ្ចឹងដូចពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងការលេងតុបតែងស្រោមចង្កូតរួចជាស្រេចបាទជាមួយនឹងស្រោមចង្កូតបាទជាមួយនឹងគ្រឿងជ័របាទអត់តាន់មានបាក់បែកខូចខាតទេបាទពិសេសជាមួយនឹងសាច់ជាប់តាប់ឡូគឺមិនស្លេកស្លោមិនបាក់បែកមិនខូចខាតទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងការរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងការប្រើប្រាស់ដោយប្រភេទមីញ៉េ DVD បាទជាមួយនឹងដៃចង្កឹះលេខបាទគឺនៅស្អាតបាទនេះជាមួយនឹងសាច់ជាន់ជាងគឺនៅថ្មីស្អាតមែនតើបាទពុកម៉ែបងប្អូនបាទអត់មានស្លេកស្លោបាក់បែកខូចខាតអីទេបាទជាមួយនឹងស្រោមពុះថ្មីពុកម៉ែបងប្អូនបាទបាទជាមួយនឹងស្រោមពុះគឺនៅថ្មីស្អាតមែនតើបាទនៅថ្មីអត់មានលហែកអត់មានទូកអត់មានខូចខាតទេបាទពុកម៉ែបងប្អូនបាទនៅថ្មីអែមែនតើបាទនេះជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះណាបាទសាច់ដែកគប់ក្លុកក្លៀតនេះគឺនៅថ្មីស្អាតមែនតើបាទហាប់ណែនណាបាទជាមួយនឹងសាច់ដែកអត់មានស្លេកស្លោខូចខាតទេយើងមើលផ្នែកខាងក្រោយបាទជាមួយនឹងផ្នែកខាងក្រោយបាទជាមួយនឹងស្រោមពុះផ្នែកខាងក្រោយបាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីនៅស្អាតបាទជាមួយនឹងស្រោមពុះផ្នែកខាងក្រោយនេះគឺនៅហាប់ណែនល្អបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទគឺនៅថ្មីអែមែនតើបាទហើយពិសេសជាមួយនឹងក្លុកក្លៀតសាច់ដែកបាទគឺនៅស៊ីនមួយជុំតែម្ដងបាទអត់មានប៉ះពាល់ធ្វើចំណុចណាទេបាទនៅថ្មីស្អាតមែនតើបាទពិសេសជាមួយនឹងសាច់ជាន់ជាងផ្នែកខាងក្រោយឯនេះបាទគឺនៅហាប់ណែនល្អមែនតើពុកម៉ែបងបាទអញ្ចឹងយើងមកមើលផ្នែកគូតក្រោយទាំងអស់គ្នាបាទយើងមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងសាច់ដែកបាទខ្ញុំបាទធ្វើការបង្ហាញជាមួយនឹងក្លុកក្លៀតសាច់ដែកផ្នែកខាងក្រោយគឺនៅស៊ីនបាទអត់ទាន់មានបុកប៉ះទេបាទខាងនេះក៏ដូចគ្នាបាទអត់ទាន់មានបុកអត់ទាន់មានប៉ះទេបាទហើយយើងមើលជាមួយនឹងសាច់ដែកផ្នែកខាងក្នុងបាទគឺនៅអែមណាបាទអត់មានពុកអត់មានច្រេះបាទអត់មានខូចខាតទេបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទប្រហែលបងបាទនៅអែមមែនតើបាទខាងនេះក៏ដូចគ្នាបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទគូប្លុកក្លៀតបាទគូប្លុកក្លៀតនេះគឺនៅថ្មីស្អាតមែនតើណាប្រហែលបងបាទយើងមើលបាទចង់សគូវិញបាទជាមួយនឹងបាទចង់សគូឯងគឺនៅភ្លឹងតែម្ដងណាបាទនៅខ្ចីតែម្ដងអត់មានពុកអត់មានច្រេះចំណុចណាទេបាទឡាននេះធានាជូនឡានអត់មានបុកអត់មានតាក់អត់មានពុកអត់មានច្រេះណាប្រហែលបងបាទអត់មានពុកអត់មានច្រេះទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាត់ណែកំពុងស្វែងរកទីឡានឬចង់ដឹងជាមួយនឹងពលមានឡានបាទពុកភ្លេចអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនអ្នកគ្រប់គ្រងតាមបណ្ដាញសង្គម YouTube តាមរយៈ Channel ខ្ញុំបាទសុភេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។